តាក់ទងទៅនឹងការចាប់ខ្លួនឪពុករបស់លោកសុនដារ៉ាហើយបន្ទាប់ពីសេចក្តីរាយការណ៍របស់អ្នកត្រីសុជីវីទៅយើងក៏នឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយនឹងអ្នកត្រីមូសុភួរតាក់ទងនឹងការចាប់ខ្លួននេះដែរបាទលោកនាងកញ្ញាជាទីមេត្រីអ្នកត្រីសុជីវីអ្នករាយការណ៍ព័ត៌មានរបស់វិទ្យុអេស៊ីសេរីរាយការណ៍មកថាកម្លាំងរាជអាវុធហត្ថក្នុងខេត្តកំពង់ស្ពឺបានចាប់ខ្លួនឪពុកលោកសុនដារ៉ាអ្នកអត្ថាធិប្បាយនយោបាយដ៏មានប្រជាប្រិយភាពម្នាក់ឪពុករបស់លោកសុនដារ៉ាគឺឈ្មោះលោកសុកសុនណារ៉េតហើយលោកសុកសុនណារ៉េតត្រូវបានគេឃុំខ្លួននៅពន្ធនាគារនៅខេត្តកំពង់ស្ពឺនេះដោយចោទប្រកាន់ពីបទពាក់ព័ន្ធគ្រឿងញៀនអ្នកតាមដានស្ថានភាពនយោបាយកម្ពុជាលើកឡើងថាការចាប់ខ្លួនឪពុកលោកសុនដារ៉ានេះបង្ហាញពីយុទ្ធសាស្ត្រនយោបាយស្មុគរុករបស់លោកហ៊ុនសែនដែលតែងតែធ្វើទុកបុកម្នេញអ្នកមាននិន្នាការនយោបាយប្រឆាំងបាទសាច់ញាតិរបស់លោកសុនដារ៉ាម្នាក់បញ្ជាក់ប្រាប់វិទ្យុអេស៊ីសេរីយ៉ាងខ្លីថាកងកម្លាំងរាជអាវុធហត្ថខេត្តកំពង់ស្ពឺចាប់ខ្លួនលោកសុកសុនណារ៉េតឪពុករបស់លោកសុនដារ៉ាដែលជាអ្នកអត្ថាធិប្បាយនយោបាយមានប្រជាប្រិយភាពនេះកាលពីថ្ងៃទី13ខែវិច្ឆិកាម្សិលមិញនេះបានមកដល់ពេលនេះលោកសុកសុនណារ៉េតដែលមានវ័យ70ឆ្នាំកំពុងជាប់ឃុំក្នុងពន្ធនាគារខេត្តកំពង់ស្ពឺប្រភពដដែលពុំបានបញ្ជាក់ឲ្យបានច្បាស់លាស់នៅឡើយតាក់ទងទៅនឹងបទចោទប្រកាន់ទៅលើឪពុករបស់លោកសុនដារ៉ានេះនៅឡើយទេបាទតាក់ទងនឹងរឿងនេះអ្នកអត្ថាធិប្បាយនយោបាយលោកសុនដារ៉ាក៏ពុំទាន់អាចផ្ដល់បទសម្ភាសន៍ឲ្យ VTV Asia Serai បាននៅឡើយទេនៅពេលនេះយើងបានតាក់ទងលោកសុនដារ៉ាហើយលោកបានឆ្លើយប្រាប់យើងថាលោកនឹងឡើងឆ្លើយបកស្រាយក៏ប៉ុន្តែពេលនេះលោកកំពុងជាប់រវល់ប្រឡងដែលលោកមិនអាចអខានបានចំណែកអ្នកវិភាគនយោបាយលោកសេងសេរីវិញលោកលើកឡើងថាករណីចាប់ខ្លួនឪពុកលោកសុនដារ៉ានឹងពិនិត្យឃើញបទពិសោធន៍ដែលកើតឡើងលើក្រុមគ្រួសាររបស់លោកហៃវណ្ណាជាដើមនោះដោយលោកនាងបានជ្រាបហើយប្អូនប្រុសរបស់លោកហៃវណ្ណាដែលជាសកម្មជនគណៈបក្សសង្គ្រោះជាតិនៅប្រទេសជប៉ុននឹងត្រូវបានគេចាប់ខ្លួនបន្ទាប់ពីលោកហៃវណ្ណាបានរិះគន់របបដែលដឹកនាំដោយក្រុមគ្រួសារត្រកូលហ៊ុនអ្នកវិភាគនយោបាយលោកសេងសេរីលើកឡើងថាកត្តាទាំងអស់នេះហើយបង្ហាញថាលោកហ៊ុនសែនមិនខ្លាចនឹងប្រើយុទ្ធសាស្ត្រនយោបាយស្មុគរោគដើម្បីបានធ្វើទុកបុកម្នេញអ្នកនយោបាយបកប្រឆាំងឡើយលោកថាលោកហ៊ុនសែននៅតែប្រើយុទ្ធសាស្ត្រ defeat ជាដំណើរនៃការអនុវត្តយុទ្ធសាស្ត្រនយោបាយ IF របស់អតីតនាយករដ្ឋមន្ត្រីហ៊ុនសែនគឺមានន័យថាកំទេចក្រុមអ្នកប្រឆាំងដែលមាននិន្នាការប្រឆាំងធ្វើម៉េចអ្នកដែលជាដែលគិតថាជាដៃជើងសំខាន់ជាឃោសនិកនយោបាយសំខាន់ជាសកម្មជនសំខាន់របស់លោកសំរងស៊ីហ្នឹងឲ្យអស់មានន័យថារុញធ្វើម៉េចឲ្យដើម្បីចេតនាបញ្ចប់ជីវិតនយោបាយរបស់លោកសំរងស៊ីតែម្ដងហើយយើងឃើញថាមជ្ឈបាយដែលអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនប្រើនេះគឺជាទូទៅគាត់មិនសូវខ្វល់អំពីរឿងថាតើត្រូវប្រើមជ្ឈបាយបែបណាទេទោះប្រើវិធីសាស្ត្រស្មុគរោគបែបណាក៏ដោយក៏គាត់ធ្វើដែរធ្វើម៉េចឲ្យតែសម្រេចគោលដៅសម្រេចផែនការយុទ្ធសាស្ត្ររបស់គាត់ណាបាទបាទតកតងនឹងរឿងលោកសុនដារ៉ានេះកាលពីឆ្នាំ2023កន្លងទៅអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនធ្លាប់ព្រមមានថានឹងធ្វើទុកបុកម្នេញលើគ្រួសារលោកសុនដារ៉ាហើយ5ទៅអាពុកម្ដាយបងប្អូនថ្លៃសិតតែបាននិយាយតាមវីដេអូយកមកឲ្យខ្ញុំហើយបើអប់រំប៉ុណ្ណឹងមិនចាញ់ពីការងារទេចាញ់ពីការងារទេ
បាទយើងក៏ធ្លាប់ដឹងថាបន្ទាប់ពីការគម្រាមកំហែងទៅលើឪពុកម្ដាយសាច់ញាតិបងថ្លៃប្អូនថ្លៃរបស់លោកសុនដារ៉ាមកហ្នឹងឪពុកម្ដាយលោកសុនដារ៉ានឹងក៏ធ្លាប់ចេញសេចក្តីប្រកាសកាត់កាលលោកសុនដារ៉ារួចមកហើយដែរបាទលោកសេងសេរីតាក់ទងទៅនឹងអ្វីដែលលោកនាយករដ្ឋមន្ត្រីអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងនេះលោកសេងសេរីបន្តថាលោកហ៊ុនសែនបានប្រើយុទ្ធសាស្ត្រនេះបានផលដោយបានធ្វើទុកបុកម្នេញក្រុមគ្រួសារលោកហៃវ៉ាន់ណាបន្ទាប់មកលោកហៃវ៉ាន់ណាក៏បានសម្រេចចិត្តចុះចូលជាមួយលោកហ៊ុនសែនដែលរូបភាពនេះកំពុងតែកើតឡើងទៅលើលោកសុនដារ៉ានេះតែម្ដងលោកថាការសម្រេចយ៉ាងណាក្នុងរឿងនេះជាសិទ្ធិរបស់លោកសុនដារ៉ាថាបើសិនជាអាចគួរតែលោកសុនដារ៉ាតាំងស្មារតីឲ្យបានរឹងមាំព្យាយាមប្រឈមនឹងបញ្ហាហើយធ្វើម៉េចបែងចែកដាច់រវាងជាតិហើយនឹងគ្រួសារឲ្យបានអានឹងវាជារឿងដែលអ្នកវិទ្យាសាស្ត្រតែចង់បានដែរគ្រាន់តែថាអារម្មណ៍ដូចខ្ញុំបានលើកឡើងអញ្ចឹងថាអារម្មណ៍ដែលប៉ះផ្ទាល់ដោយផ្ទាល់ហើយនឹងអារម្មណ៍ដែលយើងជាអ្នកផ្ដល់យោបល់នេះវាអារម្មណ៍ពីរខុសគ្នាអញ្ចឹងខ្ញុំក៏យល់ពីមនោសញ្ចេតនាមួយនឹងដែរបាទលោកនាងកញ្ញាជាទីមេត្រីមតុលនៅពេលនេះវិទ្យុអាស៊ីសេរីនៅមិនទាន់តាក់ទងអាជ្ញាធរតាក់ទងក្នុងការចាប់ខ្លួនឪពុករបស់លោកសុនដារ៉ាបាននៅឡើយទេរហូតមកដល់ពេលផ្សាយនេះបាទលោកសុកសុនរ៉េតជាឪពុករបស់លោកសុនដារ៉ាធ្លាប់ធ្វើជាទាហានសឹករងខេត្តកំពង់ស្ពឺនៅឆ្នាំ1985លោកពាក់ស័ក4កន្លះទួលនីតិជានាយរងសេនាធិការនិងបានចូលនិវត្តន៍តាំងពីឆ្នាំ2022នៅឆ្នាំ2023គាត់ត្រូវបានក្រសួងមហាផ្ទៃហៅទៅជួបម្ដងដោយបញ្ជូនគាត់ទៅសាកសួរនៅស្នងការរាជធានីភ្នំពេញបាទលោកនាងកញ្ញាជាទីមេត្រីអ្វីបែបតែយើងមិនទាន់តាក់ទងលោកសុនដារ៉ាបានយើងតាក់ទងបានក៏ប៉ុន្តែលោកសុនដារ៉ាថាលោកមានធុរៈជាប់ប្រឡងក្តីក៏ពេលនេះយើងមានអ្នកដឹងរឿងរ៉ាវទាំងអស់នេះឡើងមកបកស្រាយជូនលោកនាងដែរនោះគឺលោកជំទាវមូសុខុបាទខ្ញុំបាទសូមជម្រាបសួរលោកជំទាវមូសុខុបាទជំរាបសួរលោកចិនចិនបាទសូមគោរពបងប្អូនជនជាតិចាស់បាទខ្ញុំបាទដឹងថាលោកជំទាវមូសុខួរនឹងបានដឹងរឿងរ៉ាវពីការចាប់ខ្លួនលោកសុកសុនរ៉េតដែលជាឪពុកបង្កើតរបស់លោកសុនតារាដែរតាមមកដល់ពេលនេះមានរឿងអ្វីខ្លះបន្ថែមទៀតដែលលោកជំទាវបានដឹងបាទខ្ញុំទើបតែមានកំតាប់អ្នកតំណងជាសារទូរស័ព្ទជាមួយលោកសុនតារាអំបញ្ញមិញស៊ីសេរីនិយាយតាមប្រមាណនេះគឺជាការពិតលោកសុនតារាឥឡូវនេះកំពុងតែនៅជាប់ប្រឡងហើយគាត់បាននិយាយជាមួយខ្ញុំថាចេញទៅគាត់នឹងធ្វើវីដេអូដោយផ្ទាល់ចា៎អញ្ចឹងយើងនឹងអាចបានឃើញវីដេអូបកស្រាយដោយផ្ទាល់ទៅតាមជំហររបស់លោកសុនដារ៉ាយ៉ាងណាលោកជំទាវដឹងហើយក្មួយម្នាក់របស់លោកជំទាវគឺលោកហៃវណ្ណាដែលលោកជំទាវនឹងក៏មានតំណែងតំណងអីក្នុងចលនាKMD ចលនាខ្មែរដើម្បីប្រជាធិបតេយ្យអីជាដើមលោកជំទាវបានអញ្ជើញហៃវណ្ណានឹងមកសហរដ្ឋអាមេរិកនេះក្នុងការថ្ងៃដែលសម្ពោធ KMD ចលនាខ្មែរដើម្បីប្រជាធិបតេយ្យនេះជាដើមទីបំផុតទៅគេក៏ចាប់ខ្លួនរបស់ប្អូនបង្កើតរបស់លោកហៃវណ្ណាទីបំផុតហៃវណ្ណាក៏ទៅសេសបទសុំទោសទីជាធ្នូនៃការបានដោះលែងប្អូនរបស់គាត់មកវិញចុះករណីលោកសុនដារ៉ានេះដែរតើលោកជំទាវដឹងថាជំហររបស់លោកសុនដារ៉ាយ៉ាងណាដែរលោកជំទាវប្រាប់ឲ្យថាគាត់នឹងឡើងធ្វើវីដេអូខ្លួនឯងក៏ប៉ុន្តែយ៉ាងហោចណាស់លោកជំទាវអាចប៉ាន់ស្មានដឹងឬមួយអាចដឹងអំពីទឹកចិត្តរបស់លោកសុនដារ៉ាដែរទីបំផុតនឹងក៏ស្ពះថ្វាយគុំខ្ញុំបាទចាញ់បោកលោកជំទាវមុខសហួរចាញ់បោកលោកសំរេងស៊ីហើយឥឡូវមានតែសម្ដេចពុកទេដែលជាបិតាសន្តិភាពសុំចុះចូលជាមួយសម្ដេចវិញចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាវិញមកអាចទៅអញ្ចឹងបានដែរទេខ្ញុំស្ដាប់សម្លេងរបស់លោកសុនដារ៉ានិងឆន្ទៈរបស់លោកសុនដារ៉ាគឺថាលើទៅខ្ពស់ពុំមែនតែនតែខ្ញុំលោកជនចិត្តបុត្រខ្ញុំចង់យករឿងនេះយកមកគិតអ
ំពីច្បាប់ជាតិនិងអន្តរជាតិអន្តរជាតិណាចានឹងគេហៅថាការគម្រាមកំហែងឆ្លងដែនឬមួយក៏ transnational repression នៅដែលជាការមួយអំពើមួយដែលប្រព្រឹត្តដោយរបបផ្ដាច់ការដូចជានៅអ៊ីរ៉ង់ដូចជានៅរុស្ស៊ីរបបកុម្មុយនីសដូចជានៅប្រទេសវៀតណាមសំកាត់ប្រសាសន៍លោកជំទាវបន្តិចក្រុមការងាររបស់យើងទើបនឹងបញ្ជូនមកថាលោកសុនដារ៉ាបានឡើង live លើ Facebook ហើយលោកសុនដារ៉ាបានធ្វើការអំពាវនាវថាសូមដោះលែងឪពុករបស់ខ្ញុំសាហាវពេកហើយលោកបានប្រកាសទៀតថាខ្ញុំសូមប្រកាសជាថ្មីហើយសូមអភ័យទោសសម្ដេចបើខ្ញុំខុសឆ្គងពាក្យសម្ដីណាមួយនេះជាអ្វីដែលលឿងបានឮផ្ទាល់ពីលោកសុនដារ៉ាដែលលោក live នៅលើ Facebook បាទសូមបញ្ជាក់សូមកាត់ទៅប្រទេសសូមលោកជំទាវបន្តទៀតជួយបាទចា៎អញ្ចឹង transnational repression គឺការគម្រាមកំហែងឆ្លងដែននេះគឺជាអំពើមួយដែលខុសនឹងច្បាប់អន្តរជាតិណាហើយរូបភាពនេះគឺរូបភាពដូចជាយកមនុស្សម្នាក់ជាពិសេសអ្នកដែលប្រឆាំងនឹងរបបប្រកាសឬពួកក៏ជនប្រកាសនេះយកធ្វើជាចំណាត់ខ្មាំងដូចជាមកដល់ទីកន្លែងដោយលោកច័ន្ទបុត្របានជាសាក់សិស្រាប់ហើយតាំងពីមកដល់ប្រុកសែលនៅឃើញលោកច័ន្ទបុត្រគេបញ្ជូនគ្នាគេមកថតរូបពួកយើងទៅពីណាពីណីអានេះក៏គេហៅថាក្រុមការគម្រាមកំហែងឆ្លងដែនដែរហើយយករូបយើងនឹងយកទៅដាក់នៅពលានជនហោះនៅប្រទេសកម្ពុជានេះជារូបភាពមួយរូបភាពមួយទៀតគឺចាក់ឪពុកម្ដាយហ្នឹងឃើញជិះជារូបភាពគឺចាក់ស្ដែងតែម្ដងដើម្បីធ្វើជាចំណាប់ខ្មាំងរូបភាពមួយទៀតគឺរឿងថាឲ្យចោះចោលឲ្យសារភាពដូចជាសម័យខ្មែរក្រហមអញ្ចឹងចាអញ្ចឹងក្នុង3ហើយមួយទៀតគឺមកចាប់ចងមកដល់ទីកន្លែងដែលជនហ្នឹងរត់មកដល់ឧទាហរណ៍នៅប្រទេសថៃថ្ងៃនេះខ្ញុំសូមជម្រាបបងប្អូនថាលោកហ៊ុនផណាដែលលោកហ៊ុនសែនបាននិយាយដោយខ្លួនឯងហ្នឹងថាត្រូវតែចាក់ឲ្យបានទូបីតម្លៃណាក៏ដោយថ្ងៃនេះហ៊ុនផណាមកដល់សហរដ្ឋអាមេរិកនៅ North Carolina នៅថ្ងៃហ្នឹងឯងដូច្នេះការដែលយើងអាចចេញមករត់ចេញពីរបបផ្ដាច់ការនេះយើងតស៊ូមកតិយើងត្រូវតស៊ូដោយយកច្បាប់អន្តរជាតិជាការការពារយើងហើយយកបណ្ដាញអន្តរជាតិជាការការពាររបស់យើងហើយច្បាស់ណាស់គឺតាំងចិត្តមួយរយៈចាតែធំបំផុតគឺជាតិយើងជាធំចាបាទអរគុណលោកជំទាវដែលបានបកស្រាយពីបញ្ហានេះហើយសូមអរគុណមែនទែនហើយសូមអបអរសាទរផងដែរដែលលើកសូដំណឹងថាផលផណាដែលជាសកម្មជនម្នាក់របស់គណៈបកប្រឆាំងនឹងហើយដែលលោកហ៊ុនសែននឹងបញ្ជាឲ្យមានកិច្ចសហប្រតិបត្តិការជាមួយនឹងក្រមថៃផងនឹងថាឲ្យចាប់ក្នុងតម្លៃណាក៏ដោយទាំងរស់ក៏បានក៏ទាំងស្លាប់ក៏បាននឹងអបអរសាទរដែលគាត់បានមកដល់រដ្ឋកូរ៉េណានេះបាទយើងខ្ញុំនឹងក៏បានដឹងដំណើរនេះដែរក៏ប៉ុន្តែយើងក៏មានផ្សព្វផ្សាយដែរដើម្បីក្រែងលូការជួយការពារសវត្ថិភាពរបស់លោកក្រៃលោមានខ្វាំងសត្រូវអីណាមករៀបរៀងដំណើររបស់លោកចេញពីប្រទេសថៃមកនេះឥឡូវហ្នឹងបានមកដល់ហើយយើងខ្ញុំក៏សង្ឃឹមថាថ្ងៃណាមួយយើងក៏នឹងទុកឲ្យលោកផុនប៉ណានឹងបានមកដល់អីហ្នឹងរស់នៅបានសុខស្រួលបន្តិចសិនហើយបើសិននេះពេលដែលលោកអាចមានឱកាសយើងក៏ឡើងឡើងមកសង្ឃឹមពីបတ်អភិសោតរបស់លោកការដែលគេចខ្លួនពីការតាមចាប់ខ្លួនទាំងរស់ក៏ដោយស្លាប់ក៏ដោយពីប្រទេសថៃដែលបញ្ជាដោយលោកហ៊ុនសែននឹងបាទសូមអរគុណលោកជំទាវតែត្រឹមនេះហើយសូមជម្រាបលាបាទខ្ញុំសូមថែមមកបាទជិះបាទបាទជាឆ្នាំនេះគឺអង្គការសហប្រជាជាតិដែលខ្ញុំបានជួបនៅឯហ្សឺណែវហ្នឹងគេយករឿងហ្នឹងដាក់ក្នុងរបាយការណ៍លើក្រោយរឿងនេះជារឿងធំណាស់រឿងនេះជាប្រទេសកម្ពុជាចូលនៅក្នុងចំណោមដូចជាអ៊ីរ៉ង់ដូចជាកុំនេះប្រទេសកុំនេះទីគឺជារឿងធំមែនតើដូច្នេះលោកហ៊ុនសែនមិនគួរគិតអំពីអំណាចខ្លួនឯងទេត្រូវតែគិតអសិលធម៌ផងហើយត្រូវទៅគិតថាតើគាត់យកប្រទេសជាតិយកទៅណា
រឿងនេះគឺរឿងធំមិនមែនជារឿងចាក់ចងឬម្នាក់ឬពីរនាក់ទេចា៎បាទអរគុណលោកជំទាវសូមជម្រាបលាទៅត្រឹមនេះបាទបាទលោកនាងកញ្ញាជាទីមេត្រីលោកហ៊ុនសែនខិតខំឲ្យគេទទួលស្គាល់ថាលោកនឹងឯងគឺជាអ្នកបង្កើតគោលនយោបាយដ៏វិឆ្លាតគ្មានពីរនៅលើពិភពលោកគោលនយោបាយមួយដែលលហូនដល់លោកបញ្ជាឲ្យគេសង់ប្រាសាទមួយអស់តម្លៃរាប់លានដុល្លារដើម្បីឧទ្ទិសដល់គោលនយោបាយនោះផងនោះគឺគោលនយោបាយឈ្នះជ្រះក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយដោយលោកនាងបានជ្រាបហើយអ្នកតាមដាននយោបាយនឹងបានហៅលោកហ៊ុនសែននឹងថាជាអ្នកនយោបាយប្រព្រឹត្តគោលនយោបាយដល់ស្មុគរូបគ្មានពីរនៅលើលោកនេះទៅវិញការបន្តចាប់ខ្លួនសាច់ញាតិរបស់អ្នកដែលរិះគន់លោកនៅក្រៅប្រទេសហើយមានសាច់ញាតិនៅក្នុងប្រទេសមានប្អូនប្រុសបង្កើតរបស់លោកហៃវណ្ណាគឺលោកហៃវណិតមានឪពុកបង្កើតរបស់លោកសុនដារាឈ្មោះលោកសុកឪពុករបស់លោកសុនដារាជាដើមនេះធ្វើឲ្យគេគិតថាលោកហ៊ុនសែននឹងអាចក្លាយទៅជាអ្នកនយោបាយមួយល្បីឈ្មោះក្នុងការអនុវត្តគោលនយោបាយខឹងគូវីរទាសឬមួយក៏គោលនយោបាយស្មុគរុកចាប់ចម្រិតមនុស្សទៅវិញបាទនេះគឺជាប្រធានបទនៃកិច្ចពិភាក្សាក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនារីត្រីថ្ងៃប្រុសថ្ងៃសុខស្អែកនេះបាទសូមអញ្ជើញលោកនាងរងចាំតាមដានកំបីខានឡើយបាទលោកនាងកញ្ញាទីមេត្រីអ្នកឃ្លាំមើលថាមន្ត្រីមួយចំនួនចំណាយលុយទិញតំណែងដើម្បីប្រព្រឹត្តអំពើពុករលួយលើសពីតំណែងដែលពួកគេបានទិញការលើកឡើងនេះក្រោយពេលមានការចាប់ខ្លួនអតីតអភិបាលស្រុកលវីអែមគឺលោកកនសុកកាយដែលសុកលុយជិត300,000 ដុល្លារសហរដ្ឋអាមេរិកនិងអតីតអភិបាលរងខេត្តពោធិ៍សាត់គឺលោកឡាយវិសិទ្ធដែលបានចំណាយលុយកន្លះលានដុល្លារដើម្បីទិញតំណែងតាមរយៈមនុស្សជំនិតរបស់លោកហ៊ុនសែនមួយរូបដែលមានតួនាទីជាផ្លូវការថាជាទីប្រឹក្សារបស់លោកហ៊ុនសែននោះគឺលោកលីសាមេតហើយនិងបពួករបស់លោកសែនមួយចំនួនទៀតបាទពួកគាត់ទាំងនេះបានចូលគុកបណ្ដាហើយនៅឡើយតែអ្នកដែលគេយកអំណាចនឹងយកទៅប្រើប្រាស់ដើម្បីយកទៅបោកប្រាស់ប្រជាពលរដ្ឋនោះនៅតែមានអំណាចនៅឡើយហើយកំពុងតែមានឥទ្ធិពលនៅក្នុងប្រទេសកម្ពុជាយើងនឹងមានសេចក្តីរាយការណ៍ទាំងនេះពិស្ដាចាក់ផ្សាយជូនលោកនាងនៅក្នុងការផ្សាយរបស់យើងនាពេលព្រឹកនេះចាប់ពីម៉ោង 5:30 នាទីដល់ម៉ោង 6:30 នាទីបាទលោកនាងកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះលោកថាថៃទីក្រុង Melbourne នៃប្រទេសអូស្ត្រាលីនឹងមានសេចក្តីរាយការណ៍ផ្ទាល់មួយតាក់ទងទៅនឹងរឿងរ៉ាវរបស់លោកហ៊ុនសែននេះតែម្ដងដោយលោកនាងបានជ្រាបហើយលោកហ៊ុនសែនមានឱកាសដឹកនាំប្រទេសជាតិប្រមាណជា40ឆ្នាំកន្លងមកហើយនេះត្រូវបានគេមើលឃើញថាជាអ្នកដឹកនាំម្នាក់ដែលចូលចិត្តប្រើភាសាអសុរោះសម្លុតគំរាមកំហែងកັບសម្លាប់នឹងជេរប្រមាថជាសាធារណៈដាក់មីក្រូការជន់ឈ្លីច្បាប់និងព្រមទាំងបំបែកបំបាក់ក្រុមអ្នកប្រឆាំងក្រុមអ្នករិះគន់ជាដើមថ្មីថ្មីនេះលោកអ្នកនាងដែលតាមដានបណ្ដាញសង្គមលោកអ្នកនាងនឹងបានឃើញហើយថាមានក្រុមទូរទស្សន៍មនសិការអមតៈម្នាក់នឹងបានទូរស័ព្ទហៅទៅលោកហ៊ុនសែនហើយបានហៅលោកហ៊ុនសែនដោយមិនមានគរុមងារសម្ដេចឬមួយលោកពូឬមួយលោកពុកអីពីមុខទេគឺហៅថាចង់ជួបហ៊ុនសែនហើយនេះគឺជាសម្ដីមួយដែលមិនមានតំណែងមិនមានស្អីពីមុខនឹងហើយត្រូវបានលោកហ៊ុនសែននឹងខឹងថាហ៊ានហៅគាត់ដាច់សាច់
បន្ទាប់ពីនឹងមកអ្នកដែលហៅទៅទូរអ្នកដែលសមាជិកម្នាក់នៃទូរទស្សន៍មេនសិកាអមតៈហ្នឹងក៏ថានឹងឲ្យដើម្បីគោរពលោកខ្ញុំសូមហៅលោកថាលោកពូទៅចុះអ្វីត្បិតតែគាត់ចាប់ដើមងាកមកហៅថាលោកពូលោកពូលហូនក៏ដល់ចុះលោកហ៊ុនសែនហ្នឹងក៏វត្ត100%តែម្ដងអាមឹងជេដែលយើងមិនអាចនិយាយតាមលោកហ៊ុនសែនបាននៅលើកញ្ចក់ទូរទស្សន៍នៅលើការផ្សាយរបស់អាស៊ីសេរីនេះទេក៏ប៉ុន្តែទោះជាលោកប្រើសម្ដីអសុរោះយ៉ាងណាក៏ដោយចុះលោកចោតគេថាគេអសិលធម៌ហើយលើសពីនឹងទៅទៀតនឹងក្រុមអមេយថាវនឹងក៏មិនឲ្យឱកាសមាសនេះកន្លងហួសឡើយគឺនាំគ្នាលើកជើងលោកហ៊ុនសែនហើយនាំគ្នាជេរបន្តិចអ្នកដែលហ៊ានហៅលោកហ៊ុនសែនដោយឈ្មោះចំចំហើយដែលទីបំផុតដូរមកហៅលោកពូវិញនឹងហើយទៅជាកាន់ជើងលោកនាយករដ្ឋមន្ត្រីហ៊ុនអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាគេពេញវាន់ទៅវិញហើយជាបន្តទៅទៀតនេះលោកថាថៃនឹងមានការបកស្រាយក្នុងនេះដែលផ្ទាល់តែម្ដងហើយជំរាបសួរថៃបាទជំរាបសួរលោកជំរាបបាទសូមជំរាបសួរប្រិយមិត្តស្ដាប់បច្ចុប្បន្នអាស៊ីសេរីបាទបាទហ្នឹងហើយរឿងរ៉ាវនេះខ្ញុំក៏បានស៊ីដាច់ថៃរៀបរាប់បន្តិចមកហើយយើងវែងឆ្ងាយបន្តិចមានអីបន្ថែមបន្ថយទៀតក្នុងរឿងរ៉ាវលោកហ៊ុនសែនឆ្លោះជាគ្នាជាមួយនឹងក្រុមទូរទស្សន៍មេនសការអមតៈដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនេះបាទលោកជំរាបមិញលោកបានរៀបរាប់ខ្លះៗហើយហើយលោកនាងប្រហែលជាបានជ្រាបហើយអំពីសាច់រឿងនេះបាទគឺតាមពិតរឿងនេះផ្ដើមចេញពីលោកហ៊ុនសែនទេបើតាមការអាងរបស់ក្រុមអ្នកអត្ថាធិប្បាយនៅលើទូរទស្សន៍ Facebook ដែលឈ្មោះថាទូរទស្សន៍មនសិការខ្មែរអមតៈហ្នឹងពួកគាត់3នាក់បានអាងថាតាមពិតគឺផ្ដើមចេញពីលោកហ៊ុនសែនដែលទៅកកកកាយបំបែកបំបាក់សមាជិកក្រុមការងាររបស់ពួកគាត់ដែលជាអ្នកនិយាយនៅលើទូរទស្សន៍ Facebook ហ្នឹងដោយលោកហ៊ុនសែនប្រើវិធីអូសទាញទិញទឹកចិត្តអីសពបែបយ៉ាងពួកគាត់ហ្នឹងហើយដល់ហើយគាត់បានលេខលោកហ៊ុនសែនហ្នឹងក៏គាត់ទេសួរនាំអ្នកសុភីឈ្មោះសុភីមិនចឹងហ៎ឈ្មោះអ្នកតៃសុភីហ្នឹងហើយដែលហ្នឹងហើយគាត់បញ្ជាក់ឡើងវិញចាប់ផ្ដើមពួកគាត់បានដោះស្រាយចំណុចនឹងដែរថាពួកគាត់ខឹងទេថាហេតុអីក៏កូនទូរទស្សន៍អីមួយនៅលើ Facebook អីអីហ្នឹងអញ្ចឹងទៅហេតុអីក៏មកព្យាយាមអូសទាញសមាជិកគាត់អីចឹងទៅដូច្នេះការដេញទូរស័ព្ទទៅហ្នឹងគឺសួររឿងហ្នឹងហេតុអីក៏មកធ្វើបាបគ្នាគ្នាម្លេះមិនអញ្ចឹងឯងយើងឮពាក្យរបស់លោកអ្នកដែលហៅទៅហ្នឹងដែលដាក់ឈ្មោះខ្លួនឯងនៅលើ Facebook ថាបីសាច់ប្រុសហេតុអីក៏ពូធ្វើបាបគ្នាលពូធ្វើបាបគ្នាគ្នាក្រុមខ្ញុំម៉េះហ្នឹងឯងបាទនៅតែលោកយើងបាត់គាត់បង្កើត Facebook ក៏គាត់ជជែកគ្នាបញ្ចេញទស្សនៈបែបនយោបាយអីក្នុងសង្គមទៅក៏ប៉ុន្តែបែរជាលោកហ៊ុនសែនទៅកំតិចទៅអូសទាញអ្វីដែលលោកហ៊ុនសែនធ្វើគឺក្នុងគោលដៅដើម្បីបញ្ឈប់ការរិះគន់ពីក្រៅប្រទេសទៅមិនឲ្យមានការរិះគន់តិទៀនទៀតទេដូច្នេះលោកព្យាយាមចូលទៅជ្រៀតជ្រែកបំបែកបំបាក់អីចឹងទៅហើយពួកគាត់នឹងបានម្នាក់នៅក្នុងចំណោម3នាក់ហ្នឹងគាត់បានតាក់ទងទៅលោកហ៊ុនសែនម្នាក់ម្នាក់ឈ្មោះសម្ដេចបេសាចគឺគាត់ឈ្មោះបាទសម្ដេចបេសាចប្រុសនឹងឯងគាត់ទេទៅហើយលោកហ៊ុនសែនក៏អត់លើកទេហើយលោកហ៊ុនសែនត្រឡប់ទេត្រឡប់មកវិញហ្នឹងដោយគាត់ក៏បានដំបូងហៅពាក្យថាហ៊ុនសែនគាត់ខលពីទូទូមេនសិកាទៅគាត់ចង់ជួបហ៊ុនសែនហើយបន្ទាប់មកគាត់ក៏បដូរពាក្យដែរថាឥឡូវគាត់សុំហៅលោកពូកុំឲ្យថាគាត់ឆ្លើយអញ្ចឹងទៅហើយបន្ទាប់មកគាត់ក៏បានសួរលោកហ៊ុនសែនថាមិនបានជាលោកហ៊ុនសែនហ្នឹងធ្វើបាបជួយចិត្តធ្វើបាបក្មេងម្ល៉េះអីចឹងណាបាទអាយុ70ទៅហើយអញ្ចឹងទៅប៉ុន្តែលោកហ៊ុនសែនចាប់ផ្ដើមជេរអញ្ចឹងទៅហើយដូចបាត់ថាអញ្ចឹងយើងមិនអាចចាក់សំលេងនឹងបានទេព្រោះជាការជេរប្រមាថអសុរោះហើយយើងក៏មិនអាចនិយាយភាសាជេររបស់លោកហ៊ុនសែនបានដែរព្រោះជាភាសាជេរមួយដែលយើងមិនអាចផ្សព្វផ្សាយនៅលោកហ៊ុនសែនជេរពេញមាត់ជេរប្រមាថជាសាធារណៈហើយក៏បិទតែម្ដងតាមពិតទៅគាត់ខត
ៅនឹងគាត់គាត់ចង់ដឹងហេតុផលឯតាមពិតបើសិនបើលោកហ៊ុនសែនគាត់មានភាពក្លាហានមានភាពត្រឹមត្រូវពិតប្រាកដលោកហ៊ុនសែនគាត់ទៅឆ្លើយឆ្លងបញ្ជាក់គាត់ឲ្យបានច្បាស់ប៉ុន្តែលោកហ៊ុនសែនអត់ឆ្លើយឆ្លងអត់បកស្រាយទេពីរឿងដែលនេះហ្នឹងគាត់បដិសេធថាអត់ស្គាល់ទទួលមនសិការទេក៏ប៉ុន្តែតាមពិតគឺលោកហ៊ុនសែនស្គាល់ហើយលោកហ៊ុនសែនពិតជាបានព្យាយាមទិញម្នាក់ស្ត្រីម្នាក់ឈ្មោះសូហ្វីហ្នឹងឲ្យឈប់ហើយបំបែកទូរទស្សន៍មនសិការមកទៅហើយចំណុចនេះមានសម្លេងលោកហ៊ុនសែនម្ដងដូច្នេះសូមយើងស្ដាប់សម្លេងលោកហ៊ុនសែនតិចក្រោយនេះបាទពួកឯងប្រើសិទ្ធខ្លួនឯងពេញលេងទៅប្រាប់ថាពីថ្ងៃនេះតទៅគឺខ្ញុំឈប់ពាក់ព័ន្ធជាមួយនយោបាយហើយក៏ឈប់ចូលទៅក្នុងទូរទស្សន៍មនសិការគឺបញ្ចប់ត្រឹមប៉ុណ្្នឹងទៅខ្លួនឯងធ្វើបានឬមិនបានបើខ្លួនឯងនៅទៅហ្នឹងហើយបាទណែគួរគួរអស្ចារ្យថាតាមពិតនៅពេលដែលយើងតិចនៅពេលដែលឮសូសម្ដេចបិសាចប្រុសនឹងហៅទៅនឹងថាហេតុអីក៏ពូចាស់ហើយបបំបែកក្រុមខ្ញុំទូទស្សនៈសកាលោកហ៊ុនសែនឆ្លើយថាអូមិនដែលស្គាល់ទេអាទូទស្សនៈសកាហ្នឹងទីបំផុតគាត់លោកថៃចាក់មិញហ្នឹងគឺថាគាត់ទៅបខំនាងសុភីហ្នឹងអ្នកស្រីសុភីហ្នឹងថាឲ្យឈប់ចូលទូទស្សនៈសកាហើយចេញពេញមាត់តែម្ដងថាទូទស្សនៈសកាចេញពីសម្លេងរបស់លោកហ៊ុនសែនតែម្ដងបាទវិគូឲ្យសង្វេចលោកញ៉ាំបាត់តួនាទីគាត់ជាប្រធានប្រសិទ្ធភាពប៉ុណ្ណានេះដែលជាអ្នកអនុម័តច្បាប់ជាអ្នកដែលបង្កើតច្បាប់ការពារច្បាប់ហើយពិនិត្យមើលការប្រតិបត្តិច្បាប់ហើយជាប្រមុខរដ្ឋស្ដីទីផងអត់ពីព្រះមហាក្សត្រទៅហើយគាត់ដូចជាមានពេលទំនេរណាទៅទៅបំបាច់បំបាក់ប្រជាពលរដ្ឋឬក៏អ្នកដែលរិះគន់អ្នកអីហ្នឹងគាត់តែគាត់បង្កើតទូទស្សន៍មួយដើម្បីជជែកពីរឿងរ៉ាវសង្គមរឿងនយោបាយប៉ុណ្ណឹងហាក់ដូចជាមានពេលទំនេរទៅទិញទឹកចិត្តបាទគួរឲ្យសង្វេចបាទវាហាក់ដូចជាមានពេលទៅអញ្ចឹងវិញតាមពិតមកទៅគួរឲ្យសង្វេចអីពេលហ្នឹងថៃតាមពិតហ្នឹងតាមពិតលោកហ៊ុនសែនគួរឲ្យសង្វេចតាំងពីយូរណាស់មកហើយពីព្រោះអានេះដូចយើងធ្លាប់ឃើញអញ្ចឹងគឺគាត់ជាគាត់កើតជំងឺថៃគាត់កើតជំងឺអត់ទុកចិត្តខ្លួនឯងជំងឺអត់ទុកចិត្តខ្លួនឯងនឹងយើងឃើញហើយលោកហ៊ុនសែនទៅណាមកណាក៏ដោយស្្វីត្បិតតែលោកចេញទៅបរទេសនឹងរាប់សិបរាប់រយដងក៏អាចថាបានដែរក្នុងតំណែងគាត់ជាមេដឹកនាំជាន់ខ្ពស់នៃប្រទេសកម្ពុជាជិត40ឆ្នាំនេះលោកប្រកាសជាឃើញថាគ្មានអ្នកណាទៅជួលមនុស្សគ្មានអ្នកណាទៅគៀកគោមនុស្សដើម្បីឲ្យមកសម្ដែងការគ្រប់គ្រងអីទេក៏ប៉ុន្តែលោកនៅតែធ្វើទៅណាក៏ដោយក៏លោកនៅតែធ្វើដែរសម្ដែងឲ្យមកគ្រប់គ្រងផងសម្ដែងឲ្យមកធ្វើបាតកម្មគ្រប់គ្រងផងបាតកម្មប្រឆាំងនឹងគណៈបកប្រឆាំងអីជាដើមនេះដូច្នេះវាសុទ្ធតែជារឿងរ៉ាវនៃភាពមិនទុកចិត្តខ្លួនឯងអាចគាត់ចាស់នឹងផងកាន់អំណាចនឹងយូរនឹងផងអាចមានការមានបញ្ហាផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាដែលគាត់ជាមនុស្សឯកាផងនៅក្នុងគណៈបកប្រជាជននឹងហើយក្រៅទៅពីនឹងទេនឹងគឺថាល្វីងមុខមួយថ្ងៃគាត់របៀបជាមនុស្សដែលចូលចិត្តអីTikTok ចូលចិត្តផ្ដេសផ្ដាស់អីលើបណ្ដាញសង្គមនឹងដល់ពេលឃើញទៅនឹងគឺវិលមុខរហូតទៅណាអានឹងគឺជាសិតតែរឿងគូផ្សំទាំងអស់ដូច្នេះរឿងដែលសង្វែកហ្នឹងមិនទៅសង្វែកឥឡូវហ្នឹងទេឃើញលោកហ៊ុនសែននោះដូចសង្វែកហ្នឹងយូរមកហើយគួរឲ្យសង្វែកហ្នឹងយូរមកហើយបាទគាត់មិនចាំបានហើយមិនចាំបានយើងឃើញហើយបន្ទាប់មកគាត់បានយកទៅផុសនៅលើ Facebook របស់គាត់កាត់ហើយគាត់ចោតគេទៀតគាត់សរសេរផុសនៅលើ Facebook គាត់កាត់កន្លែងសលេងហ្នឹងគាត់ថាគាត់ហៅគេសិតតែក្មេងពីលគាត់តាំងខ្លួនគាត់ជាជនរងគ្រោះហើយតាំងខ្លួនឯងជាអ្នកដែលមានសិលធម៌ទៅវិញទាំងតែគាត់ជេរគេកប់កប់មាត់ទៅបំបាច់បំបាក់គេមិនឲ្យនិយាយរឿងរ៉ាវសង្គមទៅបំបិតសិតគេប្រអំណាចអីឆ្លងដែនអីហ្នឹងបាទហើយទីបំផុតគាត់តាំងខ្លួនគាត់ជាជនរងគ្រោះទៅវិញហើយជាអ្នកដែលមានសិលធម៌ហើយជេរគេជាគ្មានពីលហើយគាត់ប្រឌិតរឿងទៀតលោកខ្ញុំបាត់នៅក្នុងសាច់រឿងខ្លីហ្នឹងគាត់ប្រឌិតរឿងលៀបពណ៌គេទៅទៀតគាត់ថា
មានការបង្ហោះលើ Facebook ហ្នឹងមានការកាត់តសម្លេងអីគាត់អីយ៉ាងទៅអត់ដាក់ពេញទេតាមពិតសម្លេងដែលទូរទស្សន៍មនសិការខ្មែរអមតៈហ្នឹងគេផុសហ្នឹងគឺអត់មានកាត់តអត់មានកន្លែងទេគេដាក់ពេញរបស់គេហ្នឹងគេ live តហ្នឹងមានពេលណាកាត់តអីគាត់ទៅចោទថាគេកាត់តទៅអត់មានកាត់តគេដាក់មកពេញអីយ៉ាងទៅហើយទៅផ្សារភ្ជាប់ជាមួយនឹងចលនានយោបាយអីអញ្ចឹងទៅយើងដឹងតែពួកគាត់3នាក់ហ្នឹងមិនមែនជាតំណាងឲ្យចលនានយោបាយអីណាមួយទេពួកគាត់គាត់ជាអ្នកអធិបាយនៅលើបណ្ដាញសង្គមបណ្ដាញលោកហ៊ុនសែនឆក់ឱកាសនោះហ្នឹងហើយខ្ញុំថាលោកហ៊ុនសែនមានជំងឺអត់ទុកចិត្តខ្លួនឯងក្នុងការដំណើរយូរយូរទៅមើលឃើញនឹងហាក់ដូចជាធំសម្បើមណាស់គឺថាក្តោបអំណាចនៅពេលដែលលោកកាន់តែក្តោបអំណាចទៅកាន់តែឡើងខ្ពស់ទៅខ្ពស់ទៅនឹងអាការមិនទុកចិត្តខ្លួនឯងនឹងកាន់តែទៀបទៅទៀបទៅទៀបទៅបាទសូមបីតែរឿងយ៉ាងណាក៏ដោយចុះក៏លោកងាកចូលមកបានដែរឥឡូវនឹងសូមស្លេះអំពីការជជែកគ្នារឿងរ៉ាវលោកហ៊ុនសែនឆ្លោះជាមួយក្រុមទូរទស្សន៍មនសិការនឹងបន្តិចងាកមករឿងលោកហ៊ុនសែនដែរប៉ុន្តែលោកហ៊ុនសែនហើយនឹងការចាប់ខ្លួនឪពុករបស់លោកសុនដារាដោយលោកអ្នកនាងបានជ្រាបហើយឪពុករបស់លោកសុនដារានឹងត្រូវបានអាជ្ញាធរចាប់ខ្លួនហើយបន្ទាប់ពីការចាប់ខ្លួននឹងមកលោកសុនដារាក៏បានចេញវីដេអូនៅលើ Facebook ដោយបញ្ជាក់ចំហថាអ្វីដែលលោកបានធ្វើបាននិយាយតាមរយៈការអធិប្បាយរបស់លោកនេះពេលកន្លងទៅនេះមិនពាក់ព័ន្ធអ្វីនឹងឪពុកម្ដាយនិងក្រុមគ្រួសាររបស់លោកឡើយហើយអ្វីដែលលោកបានធ្វើក៏មិនពាក់ព័ន្ធហើយអ្វីដែលគ្រួសាររបស់លោកបានធ្វើនៅប្រទេសកម្ពុជានឹងក៏អត់ពាក់ព័ន្ធនឹងលោកដែលនៅប្រទេសបារាំងនោះដែរលោកសុនដារាបញ្ជាក់ថាលោកនិងគ្រួសាររបស់លោកបានប្រកាសកាត់កាលគ្នាយូរមកហើយដែលកាលនេះមិនប្រែប្រួលទេមកទល់នឹងពេលនេះលោកសុនដារាសុំឲ្យអាជ្ញាធរដោះលែងឪពុករបស់លោកហើយចាត់ទុកថានេះគឺជារឿងសាហាវពេកណាស់ដែលចាប់ឪពុករបស់លោកលោកសូមអភ័យទោសពីលោកហ៊ុនសែនប្រសិនបើលោកធ្លាប់ធ្វើឡើងអត្ថាធិប្បាយមកហើយក៏មានពាក្យឆ្កួតឆ្កងណាមួយបាទនេះគឺជាសម្ដីរបស់លោកសុនដារាសុំជឿលោកនិងស្ដាប់បន្តិចបាទខ្ញុំសូមអំពាវនាវឲ្យអាជ្ញាធរសម្ដេចអគ្គមហាសេនាបតីជួនសែនមេត្តាដោះលែងទុកពុករបស់ខ្ញុំឯចំណុចទី2ខ្ញុំប្រកាសរំលឹកសារជាថ្មីហើយក៏ប៉ែនម៉មសូមខន្តីអភ័យទោសនៅរាល់កំហុសខុសឆ្គងយ៉ាងណាទី1ខ្ញុំសូមអាជ្ញាធរនៃរដ្ឋាភិបាលកម្ពុជាសម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនមេត្តាដោះលែងឪពុករបស់ខ្ញុំដែលជាជនស្រុកត្រង់ខ្ញុំយល់ច្បាស់ថាផ្ទះមុខព្រួយគឺមរោសម្ដៅខ្ញុំម្នាក់ទេប៉ុន្តែឪពុករបស់ខ្ញុំគាត់គឺជាជនស្រុកត្រង់និងជាមន្ត្រីរាជការមួយរូបដែលស្មោះត្រង់បានខាតជាមួយនឹងគណបកប្រជាជនកម្ពុជាតាំងពីដើមមកបាទនេះគ្រាន់តែសុំកាត់ថៃតិចតិចពីព្រោះយើងបានដំណឹងពីលោកសុនដារាបាទយើងនឹងបន្តតាមដានទៅទៀតថាតើចំហលោកសុនដារាក្រៅទៅពីសុំទោសនេះហើយតើអាចនឹងចុះជួលជាមួយលោកហ៊ុនសែនឬដែរឬយ៉ាងណាយើងនឹងបន្តទៅទៀតបាទថៃមានអីចាំយើងជួយចង់បន្ថែមរឿងលោកសុនដារានេះខ្ញុំសង្ស័យទំនងជាលោកសុនដារាដែលឪពុករបស់គាត់ត្រូវបានគេចាប់ខ្លួននេះទំនងជាលោកហ៊ុនសែនខឹងលោកសុនដារាដែលអត្ថាធិប្បាយរឿងរ៉ាវដែលពាក់ព័ន្ធទៅនឹងរឿងដែលយើងកំពុងជជែកគ្នានឹងដែរដែលលោកហ៊ុនសែនជេរគេជាក្មេងពាលជេរអីចឹងទៅឆ្លោះគ្នាជាមួយនឹងទូរទស្សន៍មនសិការខ្មែរហ្នឹងហើយលោកសុនដារាកាលពីប្រហែលថ្ងៃនេះក៏គាត់បានឡើងអត្ថាធិប្បាយរឿងនឹងដែរដោយលោកបកស្រាយថាតើអ្នកណាពាលពិតប្រាកដហើយប្រហែលជាលោកហ៊ុនសែនខឹងរឿងហ្នឹងអាចខឹងរឿងហ្នឹងពីព្រោះគាត់បានបកស្រាយមានហេតុមានផលត្រឹមត្រូវមែនទែនថាបើថាពួកគាត់3នាក់ដែលជាអ្នកអធិប្បាយលើទូរទស្សន៍ Facebook ហ្នឹងជាពីលតាពីលចំណុចណាពីព្រោះឲ្យកောင်းកាចំណុចណា
អាប្រព័ន្ធ3នាក់ហ្នឹងក៏អត់បានទៅជេរប្រមាថគាត់ក្រៅតែពីក្រៅតែពីសុំទោសលោកហ៊ុនសែនថាសុំទោសផងបើសិនជាសម្ដីណាឆ្គាំឆ្គងអីទៅលើលោកហ៊ុនសែនក្នុងហេតុការណ៍អធិប្បាយទៅលើលោកនឹងលោកសុនដារ៉ានឹងក៏បានស្នើឲ្យលោកហ៊ុនសែនថាបើមានរឿងអីនឹងតតាំងជាមួយលោកសុនដារ៉ាផ្ទាល់តែម្ដងទៅកុំយកឪពុករបស់លោកកោរសាររបស់លោកធ្វើជាចំណាប់ខ្មាំងនោះដូច្នេះសុំកាត់ថៃម្ដងទៀតដែរសុំចាក់សម្ដីរបស់លោកសុនដារ៉ាចំណុចនេះតិចបាទសូមប្រកាសសារមិនសាជាថ្មីម្ដងទៀតគ្មានអ្វីពាក់ព័ន្ធជាមួយនឹងឪពុកម្ដាយក្រុមគ្រួសារសាច់ញាតិរបស់ខ្ញុំទេសូមសម្ដេចមេត្តាយោគយល់និងមេត្តាបើកឱកាសឲ្យខ្ញុំបញ្ចេញនៅស្នាដៃពីព្រោះប្រទេសកម្ពុជាដឹកនាំដោយសម្ដេចគឺអនុញ្ញាតឲ្យខ្ញុំកសាងខ្លួននិងបញ្ចេញស្នាដៃដើម្បីប្រកួតប្រជែងមួយយ៉ាងត្រឹមត្រូវហើយដោយតែខ្ញុំបានលើកឡើងខ្ញុំគ្មានចេតនានិងគ្មានទឹកចិត្តដែលស្អប់នេះខ្ពើមសម្ដេចនិងគណៈបកប្រជាជនបន្តិចសោះឡើយគឺគ្មានទាល់តែសោះហើយដោយតែខ្ញុំថាខាងដើមអញ្ចឹងគឺសូមខាងតែអភ័យទោសបើខ្ញុំមានខុសឆ្គងនៅរាល់ពាក្យសម្ដីត្រង់ណាមួយជាចុងបញ្ចប់ខ្ញុំសូមទទូចម្ដងហើយម្ដងទៀតឲ្យសម្ដេចអគ្គមហាសេនាបតីជួនហ៊ុនសែនមេត្តាអាណិតស្រឡាញ់គណៈបកប្រជាជនដែលជាសមាជិកតស៊ូដឹកព្រៃក្រុមចាញ់សល់ជីវិតប្រប៉ុណ្ណេះមិនគួរផ្ដល់រង្វាន់ទុកឲ្យទៅឪពុករបស់ខ្ញុំទេខ្ញុំជឿថាសម្ដេចមានបុណ្យបារមីអាចពិចារណាអាណិតអាសូរដល់គាត់ហើយសម្ដេចបាញ់ឈ្មោះមកខ្ញុំចុះខ្ញុំមិនជាបញ្ហាទេបាទនៅពេលដែលយើងផ្សាយរឿងនេះនឹងមានអ្នកស្ដាប់របស់យើងនឹងបានខមមិនថាបុណ្យអ៊ំទូគឺមានតែដោះលែងអ្នកទោសតែឥឡូវបែរជាចាប់មនុស្សដាក់គុកនៅក្នុងថ្ងៃបុណ្យអ៊ំទូស្ពះប្រខែថ្ងៃទី1ទៅវិញ